អាមេរិកនិងអ៊ីស្រាអែលនិងអ៊ីរ៉ង់បាននេះលោកត្រាំបានចេញបញ្ជាឲ្យទ័ពជើងទឹកអាមេរិកបាញ់កំទេចរាល់ទូកដែលរាយមីននៅច្រកហ័រមូសម្សិលមិញនេះគឺលោកត្រាំចេញបញ្ជាឲ្យកំទេចកាលមុនកំទេចទូកណាដែលជាឬក៏ហាមមិនឲ្យកប៉ាល់ដឹកទំនិញពីកំពង់ផែអ៊ីរ៉ង់ចេញទៅកំពង់ផែណាទាំងអស់នៅលើពិភពលោកដែលឆ្លងកាត់ច្រកហ័រមូសម្ដងនេះគាត់ឲ្យកំទេចចោលឲ្យអស់គឺទូកតូចធំអីក៏ដោយដែលរាយមីនពួកអាមេរិកកំពុងនាំគ្នាដោះមីនអ៊ីរ៉ង់អញ្ចឹងអ៊ីរ៉ង់ដាក់មីនច្រើនណាស់នៅច្រកហ័រមូសហ្នឹងហើយបន្តដាក់ទៀតអញ្ចឹងអាមេរិកកំពុងតែចាត់ការរឿងដាក់មីនហ្នឹងគឺឲ្យតែឃើញទូកល្បាតនៅហ្នឹងមកដាក់មីនគឺកំទេចឲ្យបញ្ជាឲ្យទ័ពសមុទ្រកំទេចចោលតែម្ដងទោះជាក្នុងដែនសមុទ្ររបស់អ៊ីរ៉ង់ក៏ដោយព្រោះអីអាមេរិកមិនចង់ឲ្យអ៊ីរ៉ង់យកច្រកហ័រមូសជាចំណាប់ខ្មាំងតែផ្ទុយទៅវិញស្ថានភាពនៅអ៊ីស្រាអែលនិងលីបង់ឯនោះវិញអាបត់ឈប់បាញ់ដែលគេចោះកាលពីពាក់កណ្ដាលខែមេសានោះដែលត្រូវ10ថ្ងៃវាត្រូវចប់ម្ដុំថ្ងៃទី23នេះឥឡូវនេះគេបន្តថែម3សប្តាហ៍ទៀតហើយបត់ឈប់បាញ់រវាងអ៊ីស្រាអែលនិងលីបង់ហ្នឹងហើយលោកត្រាំដោយសារតែគាត់សម្របសម្រួលទៅពួកនេះក៏គាត់ព្រមថាឈប់បាញ់ឲ្យបានរៀងយូរបន្តិចដើម្បីដោះស្រាយបញ្ហាផ្ទុយទៅវិញគឺដំណោះស្រាយរវាងអាមេរិកនិងអ៊ីរ៉ង់អត់ទាន់ឃើញជាដុំកំភួនអីទេព្រោះនៅយកច្រកហ័រមូសនេះជាចំណាប់ខ្មាំងតែអាមេរិកនៅតែបិទចិត្តឈឹងមិនឲ្យកប៉ាល់អ៊ីរ៉ង់ចេញទៅអ៊ីរ៉ង់នៅតែដាក់លក្ខខណ្ឌថាបើអាមេរិកមិនដកបំរាមដែលហាមកប៉ាល់របស់អ៊ីរ៉ង់មិនឲ្យចេញពីច្រកហ័រមូសទេគឺអ៊ីរ៉ង់ក៏មិននិយាយថាស្បើយនៅក្នុងការវាយប្រហារកប៉ាល់ដែលឆ្លងកាត់ច្រកហ័រមូសដែរតែយ៉ាងណាបងប្អូនតទៅទៀតគឺយើងចាំតាមដានព័ត៌មានអន្តរជាតិនេះជាមួយគ្នាហើយខ្ញុំនៅជពាក់បងប្អូនតែមួយទេគឺតកតងនឹងនាយកសាលានិងកម្មកររោងចក្រត្រូវបានជាប់ពន្ធនាគារក្រោយពីបង្ហោះសាររិះគន់ថ្នាក់ដឹកនាំនិងបញ្ហាព្រំដែនលើបណ្ដាញសង្គមយើងប្រកែចាប់ណាស់ចាប់អញ្ចឹងរឿងរិះគន់អញ្ចឹងយើងចាប់ប៉ុន្តែរឿងធំដោយអង្គការដែលបំផ្លាញកិត្តិយសជាតិយើងអត់ចាប់បានទេអញ្ចឹងខ្ញុំនៅតែលើកទឹកចិត្តឲ្យរដ្ឋាភិបាលដើម្បីស្ដារកិត្តិយសជាតិយើងហើយក៏ស្ដារកិត្តិយសរបស់លោកកុកអានស្ដារកិត្តិយសរបស់លោកលីយ៉ុងផាត់ស្ដារកិត្តិយសរបស់លោកហ៊ុនតូដែលជាមនុស្សធំលោកឌីវិជាអីហ្នឹងស៊ើបអង្កេតទៅឲ្យពិភពលោកបានដឹងថាយើងធ្វើមែនហើយគណៈកម្មការស៊ើបអង្កេតហ្នឹងក៏ស៊ើបអង្កេតហើយបើសិនជាលោកឌីវិជាមាននៅក្នុងបញ្ជីខ្មៅទេសូមកុំឲ្យគាត់ធ្វើជាប្រធានស៊ើបអង្កេតឆោបបោកអនឡាញអីយើងវាមានទំនាស់ផលប្រយោជន៍បែបហ្នឹងកុំឲ្យគេមានមន្ទិលហើយចាប់ផ្ដើមស៊ើបអង្កេតលោកឌីវិជាហ្នឹងដើម្បីលាងខ្លួនលោកជាវិជាហ្នឹងឲ្យរួចបើគាត់អត់មានបទចោទអីក៏មិនគួរណាមកកាន់ការអីហ្នឹងដែរព្រោះអាមេរិកគេចោទអញ្ចឹងហើយអាមេរិកចោទចេះខុសទេអញ្ចឹងបានថាដើម្បីឲ្យអាមេរិកចោទខុសតតែរដ្ឋាភិបាលខ្លួនឯងបង្កើតគណៈកម្មការឯករាជ្យស៊ើបអង្កេតមន្ត្រីដែលជាប់ឈ្មោះនឹងផងបាទហើយខ្ញុំថានេះគឺជាឱកាសមាសសម្រាប់កម្ពុជាក្នុងការលាងខ្លួនឈ្មោះយើងកុំឲ្យคล้ายទៅជា Cambodia ដោយ The Wall Street Journal ថាយើងត្រូវលាងឈ្មោះរកអ្នកណានៅពីក្រោយខ្នងដែលធ្វើឲ្យជាតិសាសន៍មួយនេះស្អុយឈ្មោះដោយសារបុគ្គលទាំងនោះហើយកុំថាប្រជាពលរដ្ឋ18លានអ្នកហ្នឹងគឺជាអ្នកដែលត្រូវស្អុយឈ្មោះទាំងអស់យើងត្រូវរកអ្នកណាដែលធ្វើឲ្យជាតិសាសន៍មួយយកប្រជាពលរដ្ឋទាំង18លានអ្នកជាចំណាប់ខ្មាំងបាទហើយសូមជូនពរឲ្យដំណើរនេះជោគជ័យលាងឈ្មោះខ្មែរយើងពីឆាកអន្តរជាតិកុំឲ្យជាប់នៅក្នុងបញ្ជីខ្មៅគេតទៅទៀតបាទយើងវេទនាច្រើនហើយគ្រប់គ្រាន់ហើយបាទខ្ញុំសូមស្លេះការផ្សាយរបស់ខ្ញុំត្រឹមប៉ុណ្ណេះសិនបងប្អូនហើយជម្រាបលារីត្រីសួស្តីបងប្អូននៅប្រទេសកម្ពុជាកុំភ្លេចបងប្អូនណាដែលភ្ញាក់តន់គឺនៅថ្ងៃសៅរ៍នេះមិនភ្ញាក់តន់ទេខ្ញុំមានការផ្សាយផ្ទាល់មួយរវាងខ្ញុំនិងប្រធាននាយិការបស់អង្គការ Save Cambodia កញ្ញាសិនទេវីដែលផ្សាយម៉ោង5តាមពិត5ភ្លឺនៅឯប្រទេសកម្ពុជានេះ5ភ្លឺនេះពួកអីវាត្រូវម៉ោង5រសៀលនៅឯទីក្រុងឡុងប៊ិចរដ្ឋកាលីហ្វ័រញ៉ាទីក្រុង Lowell នៅឡុងប៊ិចនេះម៉ោង2ទេ2រសៀលទេអញ្ចឹង5ភ្លឺថ្ងៃសៅរ៍យើងនៅស្រុកខ្មែរនេះគឺខ្ញុំនឹងផ្សាយផ្ទាល់តាម YouTube របស់ខ្ញុំកិច្ចសន្ទនារបស់ខ្ញុំជាមួយនឹងកញ្ញាសិនទេវីនៃអង្គការ Save Cambodia និយាយអំពីអ្វីដែលជារឿងថ្មីព័ត៌មានចុងក្រោយអំពីកិច្ចការរបស់ Save Cambodia នឹងជាមួយនឹងប្រទេស
ដូចជាសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិករឿងទណ្ឌកម្មផ្នែកពាណិជ្ជកម្មផ្នែកអីដើម្បីស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅប្រទេសកម្ពុជាហ្នឹងបាទរឿងនេះគឺសូមបងប្អូនតាមដានស្ដាប់ទាំងអស់គ្នាការផ្សាយតងនឹងទណ្ឌកម្មអាមេរិកលើលោកកុកអានបានអង្រួនពិភពលោកជាថ្មីរឿងឆបោកអនឡាញនៅកម្ពុជាមុននឹងចូលដល់ព័ត៌មាននេះសូមជូនព័ត៌មានត្រួសថាលោកកុកអានជាអ្នកណាមិនសុកអាននេះសូមទោសបើខ្ញុំអានច្រឡំអីលោកកុកអានគឺជាសមាជិកព្រឹទ្ធសភាកូតាគណៈបកប្រជាជនកម្ពុជានិងជាអ្នកអុកញ៉ាបាទអញ្ចឹងយើងដឹងហើយអុកញ៉ាគឺគ្រាន់តែជាដូចថាសេដ្ឋីនិងមហាសេដ្ឋីអញ្ចឹងពាក្យខ្មែរយើងគេមានលំដាប់របស់ឧបាសិកាមានមហាឧបាសិកាអញ្ចឹងគេឡើងតាមកម្រិតគេអញ្ចឹងណាអញ្ចឹងក្នុងនេះគឺលោកកុកអានមិនមែនត្រឹមតែជាអុកញ៉ាទេគឺជាអ្នកអុកញ៉ាបានន័យថាបើជាសេដ្ឋីមិនមែនជាសេដ្ឋីទេគឺមហាសេដ្ឋីបាទព្រោះសេដ្ឋីបានន័យថាមានលុយចាប់ពី$1 លានឡើងទៅគេហៅថាសេដ្ឋីហ្នឹងមិនអញ្ចឹងប៉ុន្តែអ្នកមានលុយចាប់ពី$1000 លានឡើងទៅគេហៅមហាសេដ្ឋីអញ្ចឹងអុកញ៉ាក៏ដូចគ្នាដែរអ្នកអុកញ៉ាគឺអុកញ៉ាមានលុយធម្មតាបង់តម្លៃកន្លះលាន$អញ្ចឹងទៅថ្លៃបានងារហ្នឹងតទៅពេលអ្នកអុកញ៉ាគឺអាចនឹងបង់ច្រើនលើសនឹង2 ដងទៀតទៅដូច្នេះងារនេះគឺធំណាស់ហើយក៏ទ្រព្យសម្បត្តិហ្នឹងក៏មហាសាលដែរក៏ប៉ុន្តែយើងមិនបាននិយាយថាលោកកុកអានបានទ្រព្យសម្បត្តិដោយសារការប្លន់ជាតិលួចប្លន់អំពើទុច្ចរិតអីណាមួយអាហ្នឹងវាគ្មានព័ត៌មានណាមួយនៅក្នុងការស៊ើបអង្កេតស្រុកខ្មែរដែលថាអញ្ចឹងឯងប៉ុន្តែនៅថ្ងៃទី23 ខែមេសាម្សិលមិញនេះគឺលោកកុកអានដែលជាសមាជិកព្រឹទ្ធសភាផងជាអ្នកអង្គការផងនេះគឺសប្តាហ៍ថ្ងៃកំពុងតែនៅប្រទេសកម្ពុជាយ៉ាងសុខសប្បាយត្រូវបានរដ្ឋាភិបាលជាតិអាមេរិកបាទគឺការិយាល័យមួយគេហៅថាការិយាល័យត្រួតពិនិត្យនិងគ្រប់គ្រងទ្រព្យសម្បត្តិបរទេសបានចេញបញ្ជារឹបអូសទ្រព្យសម្បត្តិទាំងអស់របស់លោកឬក៏អ្នកអង្គការកុកអានដែលមានហើយនឹងបង្កក់ទ្រព្យហ្នឹងហើយនឹងហាមជន់ដីអាមេរិកមិនមែនតែលោកកុកអានទេដែលជាប់នៅក្នុងបញ្ជីខ្មៅរបស់រដ្ឋាភិបាលជាតិអាមេរិកនេះគឺមានលោកកុកអាននិងមនុស្សនិងក្រុមហ៊ុនសហគ្រាសស្ថាប័នទាំងអស់28ផ្សេងទៀតហើយខ្ញុំនឹងជម្រាបជូនថាអ្នកណាខ្លះនៅក្នុងបញ្ជីខ្មៅហ្នឹងតែយ៉ាងណាមុននឹងរៀបរាប់រឿងនេះគឺសេចក្តីសម្រេចរបស់សហរដ្ឋអាមេរិកដាក់ទណ្ឌកម្មអ្នកអង្គការកុកអាននេះគឺពីរឿងឆបោកអនឡាញហើយរឿងនេះមិនមែនជារឿងអីថ្មីហ្មងដែរទេសហគមន៍អន្តរជាតិគឺគេផ្សាយស្រោចបាទលើឆាកអន្តរជាតិសារព័ត៌មានណាក៏ផ្សាយដែរហើយអ្នកដែលផ្សាយខ្លាំងជាងគេគឺថៃហើយបងប្អូនដឹងថាហេតុអីបានថៃផ្សាយច្រើនជាងគេមិនអញ្ចឹងឯងព្រោះអីថៃបានចំណេញច្រើនពីការដែលប្រយុទ្ធប្រឆាំងការឆបោកអនឡាញហើយកំពុងតែរំលឹកប្រាប់ពិភពលោកថាអាសង្គ្រាមព្រំដែនហ្នឹងក៏ជាចំណែកមួយដែលថៃទៅតែវាយកំទេចឲ្យបានដើម្បីរំលាយអង្គការចាត់តាំងនឹងការឆបោកអនឡាញដែលនៅជាប់ព្រំដែនមានកាស៊ីណូច្រើនមែនតើហើយកាស៊ីណូនេះគឺមានទាំងរបស់លោកលីយ៉ុងផាត់ហើយនឹងមានលោកកុកអាននឹងដែរណែឥឡូវរឿងនេះវាពំដូចថាដូចសឡកពឹសអញ្ចឹងឯងមែនទេបងប្អូនមើលទៅនៅក្នុងនេះគឺសហរដ្ឋអាមេរិកនៅពេលដែលដាក់លោកកុកអានជាក្រុមដែលថានៅក្នុងបញ្ជីខ្មៅនេះគឺដោយសារតែការឆបោកក្រុមហ៊ុនឆបោករបស់លោកកុកអាននៅប្រទេសកម្ពុជាហ្នឹងគឺបើកស្ទើរតែទូទាំងខេត្តក្រុងហើយទៅមានជនរងគ្រោះដែលជាជនជាតិអាមេរិកហ្នឹងច្រើនសន្ធឹកសន្ធាប់ភាគច្រើនអាមេរិកដាក់ទណ្ឌកម្មនេះគឺដោយសារតែផលប៉ះពាល់ពីរបរជួញដូរឆបោកអនឡាញហ្នឹងគឺវាធ្វើឲ្យជនជាតិអាមេរិកដែលជាជនរងគ្រោះហើយណោះអញ្ចឹងហើយបានជាគេមានសិទ្ធិបង្កក់ទ្រព្យសម្បត្តិលោកអង្គការ Gen Z អស់រហូតដល់ទៅ$15,000 លានជាងនោះណាឥឡូវនេះនៅក្នុងអំពើឆបោកដែលគេចោទប្រកាន់កាលពីថ្ងៃទី23 ខែមេសានេះគឺលោកកុកអានរួមទាំងក្រុមហ៊ុនដទៃទៀតហ្នឹងគឺបើកបណ្ដាញឆបោកអនឡាញយ៉ាងកក្រើកពេញផ្ទៃនៅតំបន់អាស៊ីហ្នឹងជាពិសេសនៅប្រទេសកម្ពុជាហ្នឹងគ្រាន់តែឆ្នាំ2024ណាគឺទឹកលុយនៅក្នុងការឆបោកនៅក្នុងបណ្ដាញដែលមានលោកកុកអានចូលរួមនឹងក្រុមហ៊ុនដទៃទៀតនេះអាមេរិកប៉ាន់ស្មានទៅឃើញប្រមាណជា$10,000 លានដែលបានជំរិតពីជនរងគ្រោះដែលភាគច្រើនជាជនជាតិអាមេរិកហើយយើងដឹងថាក្រុមហ៊ុនទាំងអស់នេះគឺ
ក្រៅតែពីអាមេរិកដាក់ទណ្ឌកម្មអ្នកអង្គការកុកអាននេះគឺក្រុមហ៊ុនដែលធំពាក់ព័ន្ធនឹងអ្នកអង្គការកុកអាននេះមានក្រុមហ៊ុន Crown យើង Anco Brothers Crown Resort គឺរមណីយដ្ឋានកាស៊ីណូសន្តាគារស្អីដែលបនលបែងហ្នឹងគឺជាទូទៅឲ្យតែមានបងលបែងច្រើនតែពាក់ព័ន្ធនឹងការឆោបបោកការជួញដូរនឹងលាងលុយនឹងហើយមានបតកលាគ្នានឹងក្រៅពីលោកកុកអានមែនតើគេហៅអាមេរិកហៅលោកកុកអាននេះគេថាជាស្ដេចឆោបោកទៅទៀតស្ដេចត្រាញ់ណាបងប្អូនគឺជាអ្នកក្រាញកាងធំបំផុតនៅក្នុងប្រទេសកម្ពុជាហ្នឹងក៏ប៉ុន្តែអាមេរិកបាននិយាយថាលោកកុកអាននេះមិនមានឥទ្ធិពលអីខ្លាំងបើមិនមានមនុស្សនៅពីក្រោយទេហើយចុះបើលោកជាស្ដេចត្រាញ់អីចឹងហើយរួចទៅចុះអ្នកណាគេប្រប៉ុណ្ណាទៀតទៅលោកហើយអាហ្នឹងគឺចង់បានថានេះដូចរឿងកំ pl ែងមួយចឹងថាមានពេលណាមួយនោះលោកកៅហ្នឹងអគ្គលេខាធិការអង្គការសហជីវជាតិកាលមុនឈ្មោះលោក Kofi Annan ដែលមិនដឹងជាអបសុកអីគាត់ចង់សុំបើកឡានខ្លួនឯងព្រោះកាលហ្នឹងមាន Safor មានអ្នកបើកឡានអញ្ចឹងគាត់ថាចង់សាកដើរលេងនៅក្នុងក្រុងអីហ្នឹងក៏សុំទៅបើកឡានទៅហើយឲ្យតកងទៅអង្គុយក្រោយហើយធម្មតាគឺទៅដល់កន្លែងឆែកឆេគឺគេត្រូវតែបើកគឺគេត្រូវតែឲ្យតកងសូត្រកញ្ចក់ចុះដើម្បីចង់ដឹងថាតើឡានហ្នឹងមានអ្នកធំអ្នកតូចអីប៉ុណ្ណាទៅឲ្យទៅឬមិនឲ្យទៅអីត្រូវការអនុញ្ញាតអីទៅក្នុងសន្តិសុខដល់ពេលគេឲ្យសូត្រកញ្ចក់ទៅសូត្រកញ្ចក់ចុះរូតកញ្ចក់ចុះទៅឆ្មាំសន្តិសុខហ្នឹងក៏ឃើញលោក Kofi Annan ដែលជាអតីតអគ្គលេខាធិការអង្គការសហជីវជាតិហ្នឹងជាអ្នកបើកឡាននៅពេលនោះឯងដែលពួកគាត់ចាប់ផ្ដើមមេគាត់ថាខាត់ឡានហ្នឹងកុំឲ្យទៅណាព្រោះមិនឲ្យទៅឆ្លងកាត់តំបន់មានសុវត្ថិភាពឆែកឆេរសុវត្ថិភាពអីហ្នឹងទៅក៏ពេលឆ្មាំសន្តិសុខគាត់ថាមិនបានទេលោកនេះធំណាស់អ្នកនៅក្នុងឡាននេះគឺធំមែនតើហើយគេសួរថាធំប៉ុណ្ណាទោះជាប៉ុណ្ណាក៏មិនអាចទៅបានដែរដោយសារតែបញ្ហាសន្តិសុខហ្នឹងព្រោះបញ្ហាហ្នឹងគេប្រជុំអង្គការសហជីវជាតិផងហើយទៅឆ្មាំហ្នឹងគេថាមិនថាមិនដឹងធំប៉ុណ្ណាទេព្រោះគាត់អ្នកបើកឡានជាអគ្គលេខាធិការអង្គការសហជីវជាតិឯងអ្នកអង្គុយក្រោយមិនដឹងប៉ុណ្ណាទៀតទេដូច្នេះរឿងនេះគឺជារឿងកំ pl ែងបានន័យថាបើសិនជាគេចាត់ទុកលោកកុកអានគឺជាស្ដេចត្រាញ់មួយដ៏ធំតើអ្នកនៅក្រោយខ្នងគាត់ជាអីជាប្រអិនជាទេវតាជាប្រព្រំឬក៏ជាអីឲ្យប្រកាសបាទនេះគឺជាពាក្យថ្មីដែលមិនថ្មីទេអាមេរិកដាក់ឲ្យនឹងគឺសម្រាប់លោកកុកអានដែលមានក្រុមហ៊ុន Crown មានបនលបែងកាស៊ីណូមានរមណីយដ្ឋានមានអាគារជាច្រើនដែលជាកន្លែងរស់ស៊ីឆោបោកនឹងនៅក្រុងប៉ោយប៉ែតក្រុងប្រស័យអនុបាវិតនិងទីផ្សេងទៀតនៅស្រុកខ្មែរហើយគេចោទទៀតថាគាត់នឹងជាម្ចាស់ជួលកន្លែងផងផ្ដល់សេវាផងមានសន្តិសុខហើយក្រុមហ៊ុន Anco Brothers អីហ្នឹងគឺសុទ្ធតែជាប់ពាក់ព័ន្ធទាំងអស់នៅក្នុងការដែលរស់ស៊ីឡើងកក្រើកនៅក្នុងប្រទេសកម្ពុជាតាមការស្រាវជ្រាវរបស់អាមេរិកនេះតែយ៉ាងណាបងប្អូនយើងមើលអំពីអ្នកណាខ្លះដែលពាក់ព័ន្ធនៅក្នុងការដាក់ទណ្ឌកម្មរបស់អាមេរិកដែលមានលោកកុកអានហ្នឹងហើយនឹងក្រុមហ៊ុននឹងបុគ្គលរហូតដល់ទៅ28អ្នកផ្សេងទៀតស្ថាប័នផ្សេងទៀតហ្នឹងគឺនៅក្នុងនោះគឺមានដៃគូរបស់គាត់ដែលពាក់ព័ន្ធគ្នាទាំងអស់ដែលចូលនៅក្នុងការចោទប្រកាន់អាមេរិកហ្នឹងក៏បានរឹបអូសគេហទំព័រ503គេហទំព័រគឺថាតកតនឹងគេហទំព័របើកដើម្បីដូចថាជារើសមនុស្សដើម្បីឲ្យចូលរួមនៅក្នុងការប្រព្រឹត្តអំពើឆបោកអនឡាញហ្នឹងណាហើយបាទហើយនិយាយទៅគឺដូចខ្ញុំជម្រាបអញ្ចឹងគឺក្រុមហ៊ុនផ្សេងទៀតហ្នឹងមានរដ្ឋាភិបាលរស្មីដែលជាម្ចាស់អាគារឆបោកមួយនិងគ្រប់គ្រងមជ្ឈមណ្ឌលឆបោករដ្ឋាភិបាលរស្មីហ្នឹងគឺជាប្រធានរបស់ក្រុមហ៊ុនធំមួយឈ្មោះការ99 Culture and Media ដែលគេហៅការ99 Group ហ្នឹង K99 Group បើកកាស៊ីណូហើយរដ្ឋានេះក៏មានខ្នងក្រាស់ខ្មឹកដែរបើតាមដឹងឲ្យពាក់ព័ន្ធនឹងជនជាតិចិនជាច្រើនក្រុមហ៊ុនជាច្រើនដែលពាក់ព័ន្ធនៅក្នុងការដាក់ទណ្ឌកម្មមាន Heng Feng Cambodia Bank គឺក្រុមធនាគារ Heng Feng Bolai នេះគឺជាស្ថាបនិក Bolai នេះឈ្មោះថា Lu Hong បានសញ្ជាតិខ្មែរជាជនជាតិចិន
ហើយក្រុមហ៊ុនរបស់លោកកុកអាននេះមានច្រើនណាស់បងប្អូនគឺជាម្ចាស់ក្រុមហ៊ុន855ក្រុមសជីវកម្មវិនិយោគក្រុម V Trading សម្រាប់ភាគហ៊ុន Anco Specialized Bank ធនាគារពាណិជ្ជ Anco ក្រុមហ៊ុនផ្គត់ផ្គង់ទឹក Anco និងក្រុមហ៊ុនកែបស្អីគេ Hydro Power តកតងនឹងវារីអគ្គិសនីនៅកែបក្រុមហ៊ុនខ្មែរ Electrical Power ក្រុមហ៊ុនមេកុង Portable Water Construction Import Export នាំចេញនាំចូលគ្រឿងសំណង់សម្រាប់ផ្គត់ផ្គង់ធនធានទឹកចំណែកឯក្រុមហ៊ុនរិទ្ធីមិញរិទ្ធីរស្មីនេះមានកៃសា Travel មាន Camera មានអីច្រើនទៀតបាទខ្ញុំរាប់មិនអស់ទេហើយឈ្មោះបុគ្គលច្រើនណាប៉ុន្តែខ្ញុំចង់និយាយថាអញ្ចេះតនកម្មរបស់អាមេរិកលើលោកកុកអាននេះមានទាំងមិនជារឿងថ្មីទេព្រោះអីបងប្អូននៅចាំទេអ្នកដែលជាប់នឹងបទឆបោកអនឡាញដែរនៅក្នុងបណ្ដាញសង្គមដែលអាមេរិកដាក់ទណ្ឌកម្មកាលពីប្រហែលជាថ្មីនឹងដែរមានថ្មីនឹងមួយគឺតកតងនឹងអ្នកអង្គការលីយ៉ុងផាត់បាទអ្នកអង្គការលីយ៉ុងផាត់ក៏ជាសមាជិកប្រសិទ្ធិកោតាគណៈបកប្រជាជនកម្ពុជាដែរអ្នកអង្គការលីយ៉ុងផាត់ហ្នឹងអាមេរិកខាងរដ្ឋាភិបាលហ្នឹងដាក់នៅក្នុងបញ្ជីខ្មៅតាំងពីខែកញ្ញាឆ្នាំ2024មកម្លេះបាទ2ឆ្នាំជិត2ឆ្នាំហើយក្រោយមកទៀតគឺដាក់ទណ្ឌកម្មលើអ្នកអង្គការ Gen Z នៅឆ្នាំ2025កាលពីខែតុលាអញ្ចឹងជិតមួយឆ្នាំដែរដូច្នេះអ្វីដែលអាមេរិករកឃើញគឺអត់ស្អីចេះខុសទេអាមេរិករកឃើញអត់ចេះខុសទេតែកម្ពុជាចាត់ការតែរឿងមួយចាត់ការលោក Gen Z ព្រោះនៅពេលហ្នឹងអាមេរិកបានបង្កក់ទ្រព្យលោក Gen Z ដល់ទៅ$15,000 លាននៅក្នុងប្រព័ន្ធ crypto រូបិយវត្ថុ crypto ប៉ុន្តែឥឡូវកម្ពុជាអត់ទាន់បានចាត់ការអ្នកអង្គការលីយ៉ុងផាត់យូរហើយអ្នកអង្គការលីយ៉ុងផាត់នេះថៃក៏រករឿងដែរដោយសារតែអាចថៃបានព័ត៌មានពីមន្ត្រីភ្នាក់ងារស៊ើបការសម្ងាត់របស់អាមេរិកក៏ថាបានជាចាត់ការទាំងលោកកុកអានទៀតហើយឥឡូវនេះគឺថៃចាត់ការលោកលីយ៉ុងផាត់ដកសញ្ជាតិលោកលីយ៉ុងផាត់ដែលមានសញ្ជាតិថៃនឹងទៀតព្រោះលោកលីយ៉ុងផាត់គាត់ជាខ្មែរប៉ុន្តែមានសញ្ជាតិថៃឯលោកកុកអានហ្នឹងក៏ត្រូវបានអាជ្ញាធរថៃកាលពីខែកក្កដាឆ្នាំមុនហ្នឹងគឺចេញដីកាតាមចាប់ដែរហើយរឹបអូសទ្រព្យសម្បត្តិគាត់អស់ប្រមាណជា27លានបាតប្រហែលប្រមាណ$1លានឆែកឆេរផ្ទះទីតាំងក្រុមហ៊ុនអីអចលនទ្រព្យអីប្រមាណជា20កន្លែងណានៅទីក្រុងបាងកកក៏ក្រើកហើយទៅដឹងកម្ពុជាថាមិនអីពេលដែលគេចោះឆែកឆេរបើយើងតាមមើលកាលហ្នឹងមានប្រធានអ្នកនាំពាក្យរបស់ប្រធានព្រឹទ្ធសភាកម្ពុជាលោកជាធិរិទ្ធណាពេលដែលថៃគេរករឿងលោកកុកអានរឿងឆបបោកអនឡាញរឿងអីហ្នឹងហើយដោយសារលោកកុកអានជាសមាជិកព្រឹទ្ធសភាកោតាគណៈបកប្រជាជនផងខាងសភាព្រឹទ្ធសភាគេការពារលោកកុកអានដោយនិយាយថាអ្វីដែលថៃលើកឡើងមកគឺជាការចោទប្រកាន់ព្រោះពឹសយកមកដាក់ខ្មែរតែខ្លួនឯងសកាអីចឹងឥឡូវដល់ពេលនេះដល់ពេលដែលមិនដឹងអ្នកណាព្រោះពឹសឲ្យអ្នកណាឥឡូវចាំមើលអ្វីដែលជារឿងអកុសលរបស់យើងទណ្ឌកម្មនេះគឺវាចៃដន្យពេកទេដឹងបងប្អូនកាលពីថ្ងៃទី19បងប្អូនចាំមិនអញ្ចឹងទេសារព័ត៌មានអន្តរជាតិគឺអាមេរិកមួយឈ្មោះ The Wall Street Journal ចេញសេចក្តីរាយការណ៍មួយដោយដាក់ភាសានៅក្នុងវងកញ្ចក់ដាក់ថា Cambodia ហៅប្រទេសកម្ពុជានៃអំពើឆបោកដ៏កក្រើកនេះថាជា Cambodia គឺប្រទេសឆបោកអនឡាញអីចឹងទៅដាក់នៅក្នុងវងកញ្ចក់ញួយពីខ្មែរយើងដូចទឹកបាក់ទំនប់ចឹងវាតវ៉ាខ្ញុំពេញចិត្តមែនតើខ្ញុំសរសើរខ្មែរយើងរឿងគេហៅតែស្កអាជ័យធ្លាក់ទឹកតាមគ្នានៅពេលដែលរដ្ឋាភិបាលកម្ពុជាកំពុងតែកេងចំណេញនយោបាយចង់បង្វែរស្ថានភាពពីរឿងចំនួនព្រំដែនដើម្បីឲ្យប្រាប់ថាជាតិសាសន៍នេះគឺស្រឡាញ់ជាតិណាស់គឺអ្នកណាប៉ះជាតិខ្មែរអត់បានទេអារឿងបាត់ដីគឺជារឿងប៉ាន់កូនដៃមែនហើយក៏ប៉ុន្តែអារឿងដែលកសែតសារព័ត៌មានអន្តរជាតិនេះមកហៅកម្ពុជាថា Cambodia ឬក៏ប្រទេសឆបោកនេះគឺប្រជាពលរដ្ឋទាំង18លានអ្នកគេតាំងខ្លួនគេថាអូត្រូវតែតតាំងជាមួយកសែតនេះដាច់ខាតមិនឲ្យលៀបពណ៌កម្ពុជាឲ្យមានឈ្មោះដូច្នេះទេខ្ញុំសរសើរអំពីការដែលយើងជួយការពារជាតិយើងការពារសេចក្តីថ្លៃថ្នូររបស់ជាតិយើងនេះដល់ពេលកម្ពុជាយើងនាំគ្នាសរសេរសារអញ្ចឹងដូចគ្នាកុំថ្កោលទោសសារព័ត៌មានដែលគេសរសេរឈ្មោះអីពីស្រុកខ្មែរខ្ញុំថាវាលើសហើយ
តែឋានពាក្យស្អីខៅយើងកម្ពុជាមកចេញកម្ពុជាឯណាអាហ្នឹងវាលឹះមែនហើយក៏ប៉ុន្តែគេសរសេរនៅក្នុងវងកញ្ចក់អីយើងហ្នឹងក៏កុំលឹះពេកកុំចាញ់បោកអ្នកនយោបាយសារព័ត៌មានគេសរសេរគេលេងពាក្យគេឡែបខាយរបស់គេមិនបានមកដូរឈ្មោះអីយើងទាំងកដាលទីទេប៉ុន្តែគេចង់និយាយថាដោយសារមាន scam ដោយសារមានប្រទេសកម្ពុជាហើយ scam ហ្នឹងវាក៏ក្រៅពេកដោយអត់ចាប់ងាយធំបានសោះអញ្ចឹងគេហៅ Cambodia ហ្នឹងគឺជាការដាស់សតិឲ្យយើងមើលតាមអ្នកណាដែលធ្វើឲ្យកម្ពុជាខូចឈ្មោះកុំទៅមើលកាសែតគ្រាន់តែជាអ្នកផ្លុំហួចដើម្បីឲ្យដូចថាដាស់តឿនយើងឲ្យភ្ញាក់រលឹកឡើងឥឡូវបើនាំគ្នាសរសេរសារថ្កោលទោសកាសែត Wall Street Journal សុំឲ្យដូរឈ្មោះ Cambodia មក Cambodia វិញណាដែលថាកាសែតនេះប្រខូចឈ្មោះកម្ពុជាអ្នកណាដែលប្រខូចឈ្មោះកម្ពុជាឲ្យប្រកាសត្រូវនាំគ្នាសរសេរសារនេះប្រាប់ទៅឲ្យរដ្ឋាភិបាលកម្ពុជានេះចាត់ការមន្ត្រីទាំងឡាយណាជនសង្ស័យទាំងឡាយណាដែលមាននៅក្នុងបញ្ជីរបស់រដ្ឋាភិបាលជាតិអាមេរិកនេះនិយាយពីការឆបបោកអនឡាញបុគ្គលទាំងអស់នោះរួមទាំងអ្នកនៅពីក្រោយនោះឯងដែលជាអ្នកធ្វើឲ្យមុខមាត់កម្ពុជានេះបាក់មិនមែនសារព័ត៌មាន The Wall Street Journal ទេគេគ្រាន់តែផ្សាយព័ត៌មានដើម្បីដាស់ឲ្យយើងដឹងថាអូយើងឈឺចាប់ណាស់នៅពាក្យដែលថា Cambodia ហ្នឹងយើងឈឺចាប់មែនតើប៉ុន្តែតើយើងឈឺចាប់ទេនៅពេលដែលអ្នកដែលធ្វើឲ្យយើងខូចឈ្មោះហើយអត់បានមានការចាត់ការអីអាហ្នឹងបងប្អូនគួរសរសេរសារហ្នឹងទៅប្រាប់រដ្ឋាភិបាលឲ្យចាត់ការលោកកុកអានឲ្យកាំងតបានឲ្យចាត់ការលោកលីយ៉ុងផាត់ឲ្យចាត់ការលោកហ៊ុនតូឲ្យចាត់ការមនុស្សបំមាកណោទៀតមានទាំងលោកឌីវិជាមានលោកសសុខាមានលោកណេតសវឿនមានអីអូយមកកណោក៏ដឹកលោកយឹមលាក់ច្រើនព្រោះដោយសារនៅក្នុងរដ្ឋាភិបាលជាតិនេះមានបុគ្គលច្រើនណាស់20-30នាក់នៅជួរជាន់ខ្ពស់អានេះបើបងប្អូនបង្ហាញអំពីការស្រឡាញ់ឈ្មោះជាតិរបស់យើងស្រឡាញ់ទឹកដីស្រឡាញ់កិត្តិយសកុំឲ្យអ្នកនយោបាយបោកយើងកុំឲ្យគេពវៀងព្រឹត្តិការណ៍ពីរឿងព្រំដែនមកជាការស្រឡាញ់ជាតិដោយស្អប់កាសែត Wall Street Journal ដែលជាការសរសេរ style លាក់ខាយរបស់គេដូចខ្ញុំនិយាយចឹងគេសរសេរនៅក្នុងវងកញ្ចក់ទេគេមិនមែនបានន័យថាហៅយើងជា Cambodia ដាច់សាច់ចឹងទេគាត់ថាគេចង់និយាយថាវាច្រើនពេកព្រោះអី GDP យើង$40,000 លានគ្រាន់តែការឆបោកអនឡាញមួយឆ្នាំរលុយក្នុងវិស័យនេះ$19,000 លានហើយនឹងស្ទើរតែពាក់កណ្ដាលនិយាយទៅប្រាក់ចំណូលជាតិយើងមានតែ$40,000 លានចង់និយាយថាចំណូលផលទុនសរុបហើយបានអាផលចង់និយាយមិនបានផលអាវិស័យឆបោកគឺស្ទើរតែពាក់កណ្ដាលនិយាយទៅដូចថាទឹកយើងខ្មែរទឹកមកបឹងយើងដែលថ្លាឆ្វង់ហ្នឹងចង់និយាយចឹងណាគឺពាក់កណ្ដាលហ្នឹងគឺជាទឹកស្អុយវាលាយចូលគ្នាអញ្ចឹងគេចង់ប្រាប់ចឹងហើយដល់ចឹងទៅគេប្រាប់ម៉ៅយកហ្មងថាកម្ពុជាគឺជាប្រទេសឆបោកដែលមានតាមពិតគេសំដៅទៅលើប្រទេសដែលឲ្យពួកឆបោកហ្នឹងគឺយកជាឋានសួគ៌ឋានសុខហើយមានខ្នងបង្អែកការពារគេនិយាយចឹងយើងឈឺចាប់គេដែរជាជាតិសាសន៍យើងឈឺចាប់ហើយដែលជាគេហៅយើង Cambodia ឬក៏អីហ្នឹងខ្ញុំក៏ឈឺចាប់ដែរក៏ប៉ុន្តែយើងសួរថាតើឲ្យពេលដែលយើងឈឺចាប់ហ្នឹងតើយើងអញ្ចឹងមែនអត់ចង់និយាយថាជាតិសាសន៍យើងហ្នឹងរងការដែលឆបោកដងផ្អើលពិភពលោកអញ្ចឹងឥឡូវនៅពេលដែលកាសែតហ្នឹងចេញតែ3ថ្ងៃឥឡូវសហព័ន្ធមានអន្តរជាតិយកផ្សាយរដ្ឋាភិបាលជាតិអាមេរិកផ្សាយផ្អើលពីរឿងលោកកុកអានឆបោកអនឡាញហើយអ្នកណាគេបងប្អូនមនុស្សចំណិតរបស់លោកហ៊ុនសែនជាកូតាគណៈបកប្រជាជនកម្ពុជាហើយជាសមាជិកព្រឹទ្ធសភាជន់ផ្អៀងនៅប្រទេសកម្ពុជាហើយដល់ទៅចាប់បានបាទលីគួងឯណាណោះជួនកាលហៃអុកសេឡាឯណាឬក៏សសំណាងឯណាណោះផ្កាយ2ផ្កាយ3មិនហើយប៉ុន្តែដល់ពេលអត់មានឈ្មោះអីសោះនៅក្នុងបញ្ជីគេចាប់បានអស់លីងដល់មាននៅក្នុងបញ្ជីចាប់បានមួយគត់គឺលោក Gen Z ចាប់ឲ្យបញ្ជូនទៅស្រុកចិនឯណាដកសញ្ជាតិបាត់ធ្វើឲ្យបាត់ផលប្រយោជន៍មកសំអុយឈ្មោះខ្មែរឯងឡើងខ្ទេចខ្ទីអស់លីងគេបង្កក់ទ្រព្យលោក Gen Z $15,000 លានកម្ពុជាដកសញ្ជាតិចោលដូចដកអាទ្រព្យដែលគាត់រកបានក្នុងការសំអុយឈ្មោះប្រើសញ្ជាតិខ្មែរសំអុយឈ្មោះជាតិខ្មែរអាមេរិកដក$15,000 លានយកបង្កក់ទុកបើសិនជាគាត់នៅជាសញ្ជាតិខ្មែរគឺត្រូវតែដកលុយនឹងមកវិញព្រោះអីគាត់ខ្មែរអញ្ចឹងស្អុយជាតិខ្មែរលុយរបស់ខ្មែរត្រូវតែវិលចូលរដ្ឋាភិបាលកម្ពុជាវិញដើម្បីយកមក
ស្ដារមុខមាត់សងថ្លៃខូចខាតខ្លះឥឡូវដកសញ្ជាតិគាត់អត់ទៅចិនបើសិនអ្នកដែលមានសិទ្ធិទាមទារលុយមានរដ្ឋាភិបាលចិនយើងស្អុយឈ្មោះហើយអត់បានលុយ1រៀលអាហ្នឹងដែលថាយើងនយោបាយយើងជួនកាលយើងយករួចខ្លួនប៉ុន្តែជាតិសាសន៍យើងអត់រួចខ្លួនទេមុខមាត់យើងអញ្ចឹងមកដល់លោកកុកអាននេះវាជាការដាស់តឿនទៀតចោះលោកលីយ៉ុងផាត់គេដាក់ទណ្ឌកម្មដែរឥឡូវគេចាត់ការលោកចិនស៊ីចោះលោកលីយ៉ុងផាត់និងលោកកុកអាននៅប្រទេសកម្ពុជាតើកម្ពុជាចាត់ការយ៉ាងម៉េចខ្ញុំអាណិតកម្ពុជាខ្លោចចិត្តបងប្អូនអញ្ចឹងម្ដងទៀតបងប្អូនអ្នកដែលរករឿងកាសែត Wall Street Journal ដែលហៅកម្ពុជាថាជាប្រទេសឆបោកដល់ពេលហើយបងប្អូនសរសេរសារទៅប្រាប់រដ្ឋាភិបាលកម្ពុជាឲ្យចាត់ការលោកកុកអានហើយលោកលីយ៉ុងផាត់លោកហ៊ុនតូឬក៏មន្ត្រីណាទៀតទៅដើម្បីអីលាងឈ្មោះយើងកុំឲ្យជាប់ឈ្មោះប្រទេសយើងជាប្រទេសឆបោកអនឡាញហើយបើអស់លោកអត់ធ្វើដូច្នេះទេយើងក៏អនុវត្តស្តង់ដារ2ដែរយើងស្រឡាញ់ជាតិបែបភ្លើងចម្បើងហ្នឹងនៅពេលដែល Wall Street Journal គេនិយាយមកចាញ់បោកអ្នកនយោបាយនៅស្រុកខ្មែរគេចង់ពវៀងស្ថានភាពអីសុទ្ធតែថ្កោលទោស Wall Street Journal អីខ្ញុំមិនទៅជំទាស់ទេថ្កោលទោសទៅសរសេរទៅប៉ុន្តែកុំទៅសាំជាមួយគេសារព័ត៌មានឯករាជ្យនៅអាមេរិកនេះមិនទៅធ្វើកអីគេចេញទេគេមិនមកឈឺក្បាលនឹងសាររបស់យើងទេហើយបើយើងធ្វើកាន់តែច្រើនគឺយើងចូលសងរដ្ឋាភិបាលក្នុងការពវៀងស្ថានភាពកាន់តែច្រើនបើរដ្ឋាភិបាលយើងអត់ដែលមានឆបោកអនឡាញអីពីមុនមកយើងជាប្រទេសស្ងប់មានសុខសន្តិភាពគ្មានអំពើពុករលួយគ្មានការរំលោភសិទ្ធិមនុស្សគ្មានអីខ្ញុំណាចេញមុខមុនគេទៅរករឿងអាកាសែត Wall Street Journal ព្រោះខ្ញុំក៏ជាអតីតអ្នកសារព័ត៌មាននេះខ្ញុំដឹងពីរបៀបសរសេរព័ត៌មានប៉ុន្តែនេះគឺមិនដឹងទៅចំហរឿងគេអាម៉េចបើគេនិយាយឲ្យគេដាក់នៅក្នុងវងកញ្ចក់ទេយើងយកធ្វើដូចមែនតែនឲ្យធ្វើដូចរឿងអីតើទៅអត់រួចដល់ពេលឥឡូវអាមេរិកចេញមកគឺបិទមាត់ចិត្តឆឹងអញ្ចឹងមិនថាអ្នកដែលសរសេរសារទៅ Wall Street Journal ថ្កោលទោសសុំដូចលោកកៅរេមីអីវិញនេះអូយប្រធានខាងអង្គភាពការពារសិទ្ធិមនុស្សរបស់រដ្ឋាភិបាលកម្ពុជានឹងគឺសស័កសស្រាំណាស់លោកកៅរេមីសូមអញ្ជើញលោកសរសេរប្រាប់រដ្ឋាភិបាលលោកផងឲ្យចាត់ការលោកកុកអាននេះឲ្យអាមេរិកចាប់អត់ដែរខុសទេពេលដែលចាត់ការលោកចិនស៊ីគឺលោកចិនស៊ីគឺនៅលើគោកស្រាត់ហើយឥឡូវយើងទៅចាត់ការលោកចិនស៊ីចោះលោកអីលីយ៉ុងផាត់នោះគេអាមេរិកដាក់តាំងពីខែ12ខែកញ្ញាឆ្នាំ2024ស្ងាត់ឲ្យឈឹងអ្នកដែលពាក់ព័ន្ធផ្សេងទៀតនឹងស្ងាត់ឲ្យឈឹងហើយយើងទៅបានតាមអាបាត2 3ហើយយើងដល់ពេលហើយរដ្ឋាភិបាលសូមអំពាវនាវសូមចិត្តឲ្យប្រជាពលរដ្ឋខ្មែរនិងអន្តរជាតិទទួលស្គាល់ការខិតខំប្រឹងរបស់រដ្ឋាភិបាលផងនេះខ្ញុំមើលសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាស្ដីអំពីការបដិញ្ញាចិត្តនិងសកម្មភាពជាក់ស្ដែងរបស់រដ្ឋាភិបាលកម្ពុជាក្នុងការប្រយុទ្ធប្រឆាំងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាខ្ញុំអាសូរណាស់គាត់សរសេរ3ទំព័រដើម្បីប្រាប់ថាកម្ពុជាគេបានធ្វើច្រើនហើយបងប្អូនជួយឲ្យតម្លៃឲ្យដូចថាទទួលស្គាល់ផងទាំងជាតិទាំងអន្តរជាតិនេះដល់ពេលស្រាឆ្ងាញ់ទៅដើរប្រកបប្រកាសគេសុំវល់គេឲ្យជួយផឹកហើយនេះស្រាឆ្ងាញ់អត់បាច់បិទស្លាកទេគេចូលហែកព្រៃទៅរកទៀមស្រាហ្នឹងបើអត់ឆ្ងាញ់តើតែយើងផ្សាយពាណិជ្ជកម្មឲ្យច្រើនអញ្ចឹងគេអត់ចូលចិត្តអញ្ចឹងបើគេចូលចិត្តអត់ចាំបាច់ផ្សាយខ្ញុំអាណិតគាត់ខំប្រឹងឲ្យគេនេះគាត់សារគាត់ហ្នឹងគាត់ថាគេខំប្រឹងណាស់សូមឲ្យបងប្អូនរដ្ឋាភិបាលកម្ពុជាសូមបញ្ជាក់ជាថ្មីការប្រយុទ្ធប្រឆាំងនឹងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាគឺជាការប្រយុទ្ធប្រឆាំងរយៈពេលយូរអង្វែងដែលត្រូវការចូលរួមពីគ្រប់ភាគីទាំងក្នុងប្រទេសនិងអន្តរជាតិរដ្ឋាភិបាលកម្ពុជាសូមអំពាវនាវឲ្យសាធារណជននិងសហគមន៍អន្តរជាតិមេត្តាទទួលស្គាល់និងគាំទ្រកិច្ចខិតខំប្រឹងប្រែងយ៉ាងសកម្មនិងជាក់ស្ដែងរបស់កម្ពុជានេះផងដើម្បីលុបបំបាត់ការឆបោកយ៉ាវ៉ាគេឲ្យទទួលស្គាល់ប៉ុន្តែខ្ញុំជឿថាការទទួលស្គាល់មិនមែនដោយការអង្វរមិនមែនដោយការភ្ជុំកំភ្លើងមិនមែនដោយការគំរាមកំហែងសម្លុតបំភ័យឬក៏ដាក់សម្ពាធអីទេការទទួលស្គាល់ការគោរពការឲ្យតម្លៃគឺបានមកពីអំពើជាក់ស្ដែងហើយធ្វើទៅកុំខ្វល់នៅពេលដែលយើងធ្វើល្អសេចក្តីទុកចិត្តការជឿជាក់ដំបូងបំផុតដើម្បីឲ្យរដ្ឋាភិបាលគេទទួលស្គាល់ណាសំបីរាល់ថ្ងៃហ្នឹងឃើញគេអត់ទាន់ទទួលស្គាល់ទេដោយសារអីចាប់បានតាមបាទអាធំហ្នឹងអត់សោះតែម្ដងអាហ្នឹងយើងទទួលស្គាល់មិនយើងធ្វើឲ្យតែប្រកបកិច្ចហ្នឹងយើងចាប់ទៅដូចសម្បត្តិអាជ័យចឹង
ភ្លើងឆេះផ្ទះគ្រឿងកែវកងពីទូសូរកានអីយកអត់បានមួយយកមកចេញតាសបុកមាន់យកមកទូលយ៉ាងសំពងធួជួយហើយវាមិនជួយស្អីបានមកតាសបុកអាជ័យហ្នឹងសម្បត្តិអាជ័យវាអត់មានផលយើងអត់មានទៅធ្វើកអ្នកធំទាំងអស់ហ្នឹងយកឲ្យគេអស់ចិត្តទេអាហ្នឹងហើយរដ្ឋាភិបាលធ្វើដោយប្រជាពលរដ្ឋនឹងល្ងងធ្វើដោយអន្តរជាតិនឹងគេល្ងងហើយកុំបាច់ទៅសុំគេទទួលស្គាល់អីធ្វើទៅបន្តធ្វើប៉ុន្តែធ្វើឲ្យស្មោះស្ម័គ្រកុំធ្វើតាមរបៀបស្តង់ដារ2 3អាហ្នឹងខ្ញុំគ្រាន់តែឲ្យជាយោបល់យកតែប៉ុនទេហើយខ្ញុំជឿថាអ្វីដែលរដ្ឋាភិបាលធ្វើឥឡូវនេះអ្វីដែលគួរឲ្យកត់សម្គាល់ថ្ងៃទី21ខែមេសាកន្លងទៅនេះរដ្ឋាភិបាលបង្កើតក្រុមការងារចម្រុះលេខាធិការដ្ឋាននៃគណៈកម្មការចំពោះកិច្ចប្រយុទ្ធប្រឆាំងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាសរស័ក្តិស្រាំហើយខ្ញុំសូមសរសើរណារដ្ឋាភិបាលប្រឹងមែនតើហើយគណៈកម្មការគេនេះគឺមានមនុស្សឡើងប្រមាណគេមាន 4-5 ទំព័រហើយដើមឡើយផ្ដើមដោយលោកឧត្តមសេនីយ៍ឯកឌីវិជាផ្កាយ4ឌីវិជាជាអគ្គស្នងការរងនគរបាលជាតិនិងជាអនុលេខាធិការដ្ឋាននេះជាប្រធានយកប្រធាននៃអ្នកដែលមានឈ្មោះនៅក្នុងបញ្ជីខ្មៅរបស់អាមេរិកក្នុងការដាក់ទណ្ឌកម្មដែរក្នុងការឆបបោកអនឡាញយកទៅជាប្រធាននៅក្នុងការលុបបំបាត់ការឆបបោកអនឡាញខ្ញុំនិយាយទៅយើងថាងទៅចោតលោកឌីវិជាអីគេមិនទាន់មានតឡាការណារកឃើញតែគាត់ប្រព្រឹត្តបទល្មើសអីទេដូច្នេះអាហ្នឹងជាការចោតប្រកាន់ទេអញ្ចឹងរដ្ឋាភិបាលយកគាត់ជាប្រធានអីហ្នឹងព្រោះគាត់នៅតែជាជនសង្ស័យរបស់អាមេរិកតាអញ្ចឹងជនសង្ស័យមិនត្រូវចោទទុកថាចាត់ទុកថាគាត់ជាជនអក្រិតឬអីទេត្រូវចាត់ទុកថាជាជនស្អាតស្អំអញ្ចឹងការដាក់មកហ្នឹងក៏អត់មានខុសអីដែរត្រូវហើយមិនខុសទេដាក់គាត់ធ្វើជាប្រធាននៃការប្រយុទ្ធប្រឆាំងការឆបោកអនឡាញប៉ុន្តែបើមាននៅក្នុងបញ្ជីខ្មៅហើយគេសង្ស័យអីទៅយកទៅឲ្យស៊ើបអង្កេតដើម្បីយកខ្លួនឯងទៅដាក់ទោសមែនដាក់គុកមែនវាមានវិមតិសង្ស័យវាមានគេហៅទំនាស់ផលប្រយោជន៍ហើយដល់ចឹងធ្វើឲ្យគេមានមន្ទិលទៀតនេះគេសួរថាចោះលោកឌីវិជាមានឈ្មោះក្នុងបញ្ជីខ្មៅដែរហេតុអីបានដាក់នៅក្នុងគណៈកម្មការហ្នឹងយើងពំតំណោតទៀតហើយទៅសុំឲ្យគេទទួលស្គាល់ការខំប្រឹងរបស់រដ្ឋាភិបាលខំប្រឹងដាច់ខ្យល់ស្លាប់អាហ្នឹងបាច់អង្កាមប្រច្រាស់ខ្យល់បាច់ដល់ដាច់ខ្យល់ស្លាប់ក៏វាអត់ទៅដែរព្រោះទិសខ្យល់វាទៅខាងនោះវាមិនមែនទៅខាងនោះទេមកឥឡូវនេះអូយច្រើនមែនតើនេះទៅខំប្រឹងអានចំណងជើងហ្នឹងដូចទុកជពាក់ច្រើនហ្មងមកទៅដូចខ្ញុំបាននិយាយចឹងបងប្អូនថៃគេបានដៃឥឡូវគេផ្សាយពីរឿងកុកអានហ្នឹងយ៉ាងក៏ក្រៅគេថាលោកកុកអានហ្នឹងគេធ្លាប់ដាក់ទោសដាក់អីធ្លាប់ចេញដីកាឥឡូវជឿគេនៅគេប្រាប់សហគមន៍អន្តរជាតិជឿគេនៅថាលោកកុកអានឬក៏កម្ពុជាហ្នឹងគឺជាមជ្ឈមណ្ឌលឆបោកអនឡាញយើងគេហៅ Cambodia យើងខឹងគេប៉ុន្តែអូយនៅខ្មែរនៅយើងពេញចិត្តអាម៉ានខែហ្នឹងគឺហៅគេសិតដុនថៃ to me ឯណាអូគេយកពាក្យថៃហ្នឹងមកប្រើជាកិរិយាសព្ទប្រែថាកុំបោកខ្ញុំឯណាអូយសបាយនិយាយទាំងចាស់ទាំងក្មេងទាំងមន្ត្រីទាំងរាជសាមញ្ញអីហ្នឹងពេញចិត្តណាអង់គ្លេសមិនដឹងចេះច្បាស់ប្រហែលទេប៉ុន្តែអាពាក្យ Don Thai to me ហ្នឹងគឺប្រើយ៉ាងពេញមាត់ហ្មងគឺចង់ប្រាប់ថាកុំបោកខ្ញុំចង់និយាយពាក្យកិរិយាសព្ទយកពាក្យជនជាតិថៃគេនឹងយកមកប្រើពាក្យជាការបោកទៅវិញហើយដល់ចឹងទៅយើងអូតាមគ្នានឹងសដុនថៃទូមីសងរាល់ថ្ងៃអញ្ចឹងឥឡូវមិនសាកទៅអ្នកដឹកនាំវិញទៅប្រើពាក្យថាកុំបោកយើងវិញមើលថាអ្នកណានៅពីក្រោយខ្នងនៃការឆបោកធ្វើឲ្យប្រទេសកម្ពុជាខូចឈ្មោះមានតែមន្ត្រីទាំងអស់ហ្នឹងនាំគ្នាបាតកម្មអក៏ក្រោកឲ្យរដ្ឋាភិបាលចាត់ការមន្ត្រីទាំងអស់នេះមើលអាហ្នឹងបានយើងស្ដារមុខមាត់យើងបានរដ្ឋាភិបាលកម្ពុជាសំទោសអាមេរិកជូនរង្វាន់$4 លានអញ្ចឹងបងប្អូនណាដែលបានដំណឹងពីឈ្មោះ Darren Lee ជាជនជាតិចិនមានក្រុមហ៊ុនបនលបែងរស់ស៊ីឆបបោកអនឡាញទាំងនៅភូមាហើយថាគ្រូមកបើកមជ្ឈមណ្ឌលឆបបោកនៅស្រុកខ្មែរនឹងទៀត$4 លានហ្នឹងបើរកព័ត៌មានឲ្យចាប់ខ្លួនគាត់បានដែលជាជនជាតិចិនហើយស្នាក់នៅចេញចូលស្រុកខ្មែរនឹងញឹកញាប់តែឥឡូវមិនដឹងនៅណាទេបាទក្នុងពេលជាមួយគ្នាហ្នឹងគឺយើងនិយាយពីរឿងការឆបោកថៃគេចំណេញមែនតើរដ្ឋមន្ត្រីក្រសួងការបរទេសចិនលោកវ៉ាងជីម្សិលមិញចាប់ដៃជាមួយលោកប្រាក់សុខុនជាមួយនឹងលោកទាសីហាអូយើងមើលទៅចិនជួយយើងថ្ងៃនេះទៅដល់ថៃ
ទៅចាប់ដៃលោកអនុទិនច័ន្ទវរៈគុលញញឹមញញែមសហការប្រយុទ្ធប្រឆាំងការឆបោកអនឡាញហើយថៃគេយកឱកាសភ្លាមគេថានាយករដ្ឋមន្ត្រីការបរទេសថៃលោកវ៉ាងជីបានប្រាប់ទៅភាគីថៃថាកម្ពុជាបោះបង់ការតតាំងប្រយុទ្ធប្រឆាំងជាមួយថៃហើយលែងប្រឈមមុខជាមួយថៃហើយណែចង់បានតែការចរចាទ្វេភាគីអញ្ចឹងបានគេបើលែងតតាំងនេះគឺចង់សម្ដៅថាថៃយកដីទៀតឬយ៉ាងម៉េចចុះថៃនឹងក៏ចេះតែយកពាក្យយកទៅដាក់ញុកក្នុងមាត់កម្ពុជាយ៉ាងម៉េចតាមរយៈលោកវ៉ាងជីនឹងថាឲ្យលោកវ៉ាងជីឃើញចាក់ខ្សែឃើញចិនចាក់ខ្សែមកឃើញគឺលោកមួយខ្មែរអូសិតតែយុទ្ធសាស្ត្រ 2+2 លាក់នឹងលាក់អីអញ្ចឹងទៅថាចិនជួយចិនអត់ដែលជួយទេដល់ពេលហើយទៅខាងថៃចឹងសហការជាមួយថៃក៏ប្រលេះដៃខ្មែរចោលដដែលចាញ់បោកចិនទៀតបាទឥឡូវតើតងរឿង MOU 2001 វិញគឺថ្ងៃនេះអ្នកនាំពាក្យក្រសួងការអ្នកនាំពាក្យរដ្ឋាភិបាលថ្មីរបស់ថៃគឺលើកឡើងថាមូលហេតុនៃការលុប MOU គឺដោយសារតែថៃគិតថាមានយូរដែរតែអត់ប្រយោជន៍ MOU 2001នេះគឺសំដៅ MOU នៅក្នុងការដែលគ្រប់គ្រងដែនសមុទ្រត្រួតស៊ីគ្នានៅតំបន់កោះគុតហើយឥឡូវថៃគេយកដាច់ហើយបើសិនជាក្នុងន័យនេះគឺ